ឥឡូវគឺយើងបន្តព្រឹត្តិការណ៍មួយទៀតបងប្អូនប្រិមិត្តទស្សនិកជនគឺតက်តងជាមួយនឹងការខាត់ខ្លួនជនសង្ស័យដែលកំពុងតែបាទចៃចៃគ្រៀងញៀនបាទដោយការយកចិត្តទុកដាក់នឹងការចង្អុលបង្ហាញរបស់លោកឧត្តមសេនីត្រីសេងមហាបាទមេបញ្ជាការកងរាជអាវុធហັດខេតបាទក៏ត្រូវបានកម្លាំងជំនាញនៃកម្លាំងអាវុធហັດខេតខាត់ខ្លួនជនសង្ស័យចំនួន2អ្នករួមនឹងវត្ថុដាង បាទដោយបានទទួលប័ណ្ណបញ្ជាបាទពីលោកអដាមស្នៃត្រីសែងមហាបាទមេបញ្ជាការកងរាជវត្ថុខេត្តតាកែវនឹងមានការសម្ rob សម្រួលនីតិវិធីពីឯអដាមឯឆេងហ៊ួតព្រះរាជអាជ្ញាអនស្លាដំបងខេត្តតាកែវបាទកាលពីវេលាម៉ោង15:40នាទីថ្ងៃទី25ខែកក្កដាឆ្នាំ2023កន្លងទៅនេះបាទកម្លាំងមន្ត្រីស្រាវជ្រាវនិងបង្ក្រាបបទល្មើសចំនួន8នាក់ដោយប្រើប្រាស់រថយន្តមួយគ្រឿង một tô จํานวน3គ្រឿងអាវុធ3ដ้ามដឹកនាំដោយលោកអនុសនីតូបាទហ៊ួតវឿននៃការិយាល័យប្រឆាំងគ្រឿងញៀនបានចុះបង្ក្រាបករណីគ្រឿងញៀននៅចំណុចរូ1នៅក្នុងភូមិបាទនៅក្នុងព្រៃស្ថិតនៅក្នុងភូមិត្រពាំងឈូកខុំលេបូស្រុកត្រាំកောက်ខេត្តតាកែវបាទនៅក្នុងព្រៃនេះបើតាមការបញ្ជាក់របស់លោកហ៊ួតវឿនគឺបានឲ្យដឹងថាគឺស្ថិតនៅក្នុងព្រៃ ព្រៃលើបាទនៅក្នុងព្រៃតែម្ដងគឺធ្វើតូបហ្នឹងដោយទៅបដែលគេបោះតង់អញ្ចឹងបាទហើយនៅកន្លែងនោះមានផ្លូវចូលតែមួយទូចឯងបាទហើយក៏ចូលទៅកបួចនៅក្នុងព្រៃហ្នឹងតែម្ដងនៅក្នុងនោះផងដែរគណៈពេលដែលកំឡុងចំណាយនៃកងរាជអាវុធហັດបានគាត់ខ្លួនបាទនៅក្នុងចំណុចរោងដែលបោះនៅក្នុងក្នុងព្រៃលើហ្នឹងបាទ ដើម្បីជាទីតាំងចាយចាយនឹងលទ្ធផលនៃការខត់ខ្លួនជនសងសាយចំនួន2អ្នកគឺភេទប្រុសបាទទី1គឺមានឈ្មោះក្រាត់ឡាបាទភេទប្រុសអាយុ38ឆ្នាំជាជួនជាតិខ្មែរមករបរមិនពិតប្រកតជួញដោតនិងប្រើប្រាស់គ្រឿងញៀនបាទរស់នៅភូមិព្រៃមុខបាទឃុំស្រែណូនូងបាទស្រុកត្រាំកក់ខេត្តតាកែវទី2ឈ្មោះស ாய் គីមបាទភេទប្រុសអាយុ41ឆ្នាំ វិទ្យុជិនជាតិគម្លាយមករបងមិនបិទប្រកាសជាអ្នកប្រើប្រាស់របស់នៅភូមិម៉ាក់កូនខុំនិងបូស្រុកត្រាំកក់ខេត្តតាកែវដោយបានដកហូតនៅវត្ថុតាងរូបមានម្សៅក្រាមពណ៌សអ স্ত্র ាចំនួន12កញ្ចប់បាទធំមួយកញ្ចប់ទម្ងន់6ក្បៀស19ក្រាមថ្លឹងទាំងសម្បត្តិทองម៉ូតូបាទគប់មូលកញ្ចាស់ចំនួន1គ្រឿងគ្មានផ្លាកលេខទូរស័ព្ទ1គ្រឿងបាទ ដែលកេះចំនួន3សំរយច وق ឆ្នាំញៀនបាទចំនួន3និងសំរយវិកខ្ចប់និងសំរយ400គ្រងញៀនមួយចំនួនបច្ចុប្បន្នបាទជួនសង្ស័យនឹងវត្ថុតាងត្រូវបានខាត់ខ្លួនរក្សាទុកនៅទីបញ្ជាការដ្ឋានកងរយវត្តហាត់នៃការិយាល័យជំនាញហើយក៏ប៉ុន្តែក៏សាងសំណុំរឿងដើម្បីបញ្ជូនទៅកាត់ទៅចាត់ការតាមនេះទេវិធីបាទនៅក្នុងបញ្ហានេះគឺយើងឃើញថាទស្សនវិជ្ជានៃការដែលគាត់ខ្លួននេះ បាទយើងក៏លេខមើលទៅមើលតូបវិញបាទតូបដូចគេធ្វើសម្រាប់เตะរลกចឹងបាទតូបដែលគេធ្វើនេះធ្វើដូចគេសម្រាប់គេអ្នកធ្វើធ្នាក់เตะរลกហ្នឹងណាបាទហើយគាត់នៅកន្លែងនេះមានផ្លូវចូលតាមមួយតូចចេះកាត់ព្រៃហ្នឹងព្រៃហ្នឹងពីដើមឡើយគឺព្រៃតិចតួចទេឥឡូវនេះគឺព្រៃជ្រៅបាទមានន័យថាមានការអភិរក្សទេក៏មានព្រៃច្រើនតែគ្នាគេគេយកទៅធ្វើតូបបាំងតង់បាំងកស៊ូអីនៅហ្នឹង ទេប្រော့ប្រៃប្រော့ structure អីខ្លះចឹងទៅដូចកន្លែងដែលតែលោកចឹងហើយទីយកទីតាំងនឹងទីតាំងចាយចាយបាទបើតាមដឹងការបញ្ជាក់របស់លោកហ៊ួតវឿនដែលបានបញ្ជាក់ការពីម្សិលមិញគឺថាគាត់បានតាមស្រាវជ្រាវនឹងយូរណាស់ហើយហើយក៏កំណត់មុខសញ្ញាបានក៏ឈានដល់ការខាត់ខ្លួនក្រោយពីបាទសូមបាទការអនុញ្ញាតពី អរលោកមេបញ្ជាការកងរ я វុធហត្ថនឹងមានការសម្រាប់សម្រួល២បាទលោកអាយដំពរិយអាញាបាទស្រាដំបូងខេត្តឯជិងហ៊ួតអញ្ចឹងទៅក៏ឈានដល់ការគាត់ខ្លួនជូនសង្ស័យហើយបានគាត់ខ្លួនមកដល់បាទមេបញ្ជាការដ្ឋានកងរ я វុធហត្ថហើយវេលាថ្ងៃនេះដែរថ្ងៃទី26កញ្ញាថ្ងៃហ្នឹងណាបាទអញ្ចឹងក៏ត្រូវបញ្ជូនទៅកាន់តុលាការបាទហើយ នីតិវិធីនៃការវិនិច្ឆ័យច្បាប់យ៉ាងណាគឺជាឆន្ទានុសិទ្ធិរបស់តុលាការគណៈពេលដែលបាជូនជុនសង្ស័យទៅយ៉ាងណាមិញក៏អរគុណទៅដល់ខាងសម្បត្តិការិច្ចជាពិសេសគឺខាងមន្ត្រីកងរាជវត្ថុហាត់បាទលោកមេបញ្ជាការកងរាជវត្ថុហាត់ក៏ដូចជាកំពុងជំនាញទាំងអស់ដែលបានយកចិត្តទុកដាក់នៅក្នុងការដែលគាត់ខ្លួនជុនសង្ស័យដែលបានចាយចាយគ្រឿងញៀនបើតាមការស្រាវជ្រាវបាទតាមការឲ្យព័ត៌មានពីប្រជាពលរដ្ឋដោយសម្ងាត់ នេះពេលកន្លងមកគឺបានបង្ជាក់ថាជនសងសាយដែលយើងគាត់ខ្លួនមានឈ្មោះក្រិតឡានេះគឺបាទមានការជួញដូរនឹងសកម្មណាស់បាទតាំងពីមុនមកម្ល៉េះបាទសកម្មណាស់តែតាមដែលយើងសន្ទួនបានហើយរឿងនេះក៏បានផ្ដាល់ដំណែងដោយសងាត់តាមរយៈក្នុងនាមជាបជាប្រវត្តិទៅដល់កម្លាំងបាទតាមតំបន់ផងដែរមានន័យថានៅក្នុងតំបន់ដែលត្រូវ មានសមាជិកដូចជាខាងកម្លាំងជំនាញបាទដើម្បីចូលរួមនៅក្នុងការគាត់ខ្លួន ហើយនៅក្នុងនោះកាលពីម្សិលមិញនេះគណៈពេលដែលគាត់ខ្លួនជួនសង្ស័យខាងលើបើប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមានការសុវ័យចិត្តក៏ដូចជាអបអសាទួនៅក្នុងកាលដែលកំឡុងសមត្តកិច្ចជំនាញនៃកងរាជអាវុធហັດខេតបានដុតដៃដុតជើងជាពិសេសគឺលះបងបាទកំឡុងការຈັດពេលវេលាអធិវិការបាទក្នុងការទៅបាទអនុវត្តច្បាប់បាទគាត់ខ្លួនជួនសង្ស័យដើម្បីយកមកចាត់ការតាមនីតិវិធីនៃច្បាប់ដើម្បីឲ្យបាទ ធូរស្បើយអារម្មណ៍បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានបាទយើងត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនបាទអរគុណចា៎